យើងនឹកឃើញពាក្យបងដាសក់ឆឹងកានចឹងណាហ្នឹងឯងគាត់ថាបើគេមិនចង់កុំចង់ជួសគេចាំបើគេមិនចង់កុំចង់ជួសគេរឿងនោះនាំតែកើតក្តីអំពុលបើគេនោះចង់សុំយើងខ្វាយខ្វល់ការជាកុសលរវល់កប់អងអាហ្នឹងនោះយើងជួនកាលវាភ្លេចគិតខ្លួនឯងទៅវាមានមតិយោបល់អីចឹងល្អហើយមានគំនិតជួយទីប្រឹក្សាប៉ុន្តែត្រូវមើលផងមេយើងប្រធានយើងនឹងគាត់ចង់ដែរឬទេហ្នឹងឯងប្រយ័ត្នតែគាត់មិនចង់ហ្នឹងយើងធ្វើអីបានល្អក៏ល្អទៅតែប្រយ័ត្នហ្នឹងឯងយើងចម្រងចម្រាស់ច្រើនណាបើអ្នកដតីមិនចង់ហ្នឹងកូនចៅអីហ្នឹងក៏ដោយភរិយាស្វាមីអីក៏ដោយរឿងហ្នឹងមិនមែនរឿងងាយដែរទេយើងតតែដោះស្រាយឲ្យវាធូរឡើងគេថាយើងយល់ចិត្តគ្នាណាពាក្យយល់ចិត្តគ្នាហ្នឹងគឺមិនមែនបានដីថាយើងទៅកែប្រែសន្តានអធិស្រ័យអ្នកអតីអីបានទេយើងយល់យើងចេះសម្របសម្រួលកុំឲ្យចិត្តទៅចង់ឲ្យអ្នកអតីដូចយើងយើងចេះសម្រួលតាមអ្នកអតីផងហើយមិនមែនបានដីថាយើងទៅកំត្រួសបាបអកុសលអីទេហ្នឹងឯងយើងត្រូវតែឆ្លាតឆ្លៀសនៅក្នុងរឿងដែលយើងរស់នៅជាមួយនឹងអ្នកជំវិញខ្លួនយើងហ្នឹងហ្នឹងឯងតែយើងមានទីពឹងខ្លួនយើងឲ្យបានមាំកុំចេះតែទៀមទាអីអីពីអ្នកដទៃហ្នឹងឯងយើងសម្រួលសេចក្តីអី1 2 3អីចឹងទៅក៏យើងមើលចិត្តអ្នកដទៃទៅអ្នកដទៃហ្នឹងត្រេកអរជាមួយដែរទេព្រមព្រៀងទេអាហ្នឹងយើងធ្វើទៅវាសប្បាយហ្នឹងឯងគេមិនចង់កុំចង់ជួសគេរឿងនោះនាំតែកើតក្តីអំពុលបើគេនោះចង់សំសស្អឹកមួសំយើងខ្វាយខ្វល់ការជាកុសលទៀតមិនមែនអកុសលទេខ្វាយខ្វល់ហ្នឹងយកចិត្តទុកដាក់កិច្ចការងារហ្នឹងការជាកុសលរវល់កប់ផងហ្នឹងអញ្ចឹងគឺរបៀបរស់នៅឲ្យបានងាយងាយចឹងហ្នឹងឯងបើនោះយើងវាច្រើនអញ្ចឹងវាច្រើនដូចថាចិត្តកម្មត្រួមតិខ្លួនឯងចង់ចេះចង់ចោះទៅវាអាចតោះហ្នឹងឯងអាចទៅជាវិវាទក៏បានដែរដោយសារតែយើងកំត្រួមតិរបស់យើងហ្នឹងអញ្ចឹងវានាំឲ្យយើងលំបាកហ្នឹងឯងព្រោះមនុស្សវាមានគំនិតមតិយោបល់ផ្សេងផ្សេងគ្នាអញ្ចឹងគឺសំខាន់គឺធ្វើយ៉ាងម៉េចឲ្យយើងប្រឹងប្រែងទីពឹងខ្លួនយើងជាមួយអ្នកដទៃសម្របសម្រួលបានប៉ុណ្ណាយល់អធិស្ឋានគ្នាបានប៉ុណ្ណាជួយបានប៉ុណ្ណាប៉ុណ្ណឹងប៉ុន្តែសំខាន់គឺយើងមានកម្លាំងរឹងប៉ឹងជួយខ្លួនឯងយើងមិនចិត្តតែទៀមទាចង់បានអីពីអ្នកដទៃទេហ្នឹងឯងជួនកាលអារឿងលៀបសការៈកិត្តិយសគេឈ្មោះវាអូសទេយើងចង់បានអារឿងហ្នឹងតែបើយើងមានទីពឹងខ្លួនឯងខាងក្នុងឲ្យមមទៅយើងវាអត់ចាំបាច់ប្រមាណទេអារឿងខាងក្រៅហ្នឹងលៀបយោអីហ្នឹងយើងវានៅជាប់ជំពាក់ខ្លះខ្លះបានក៏បានមិនបានក៏ហីទៅយើងអត់មានទៅទៀមទាតវ៉ាអីតលឆ្លោះប្រកែកតោះទេទេមិនបានអីទៅទីពឹងរបស់យើងនៅខាងក្នុងនេះកុសលធម៌អញ្ចឹងណាយើងអត់មានទីពឹងខ្លួនឯងតែទេអញ្ចឹងទៅឬក៏ទីពឹងរលៀបរលាបបន្តិចបន្តួចអត់ទាំងដឹងថាយើងត្រូវពឹងខ្លួនឯងគឺកុសលធម៌អាមិនផងយើងពឹងនៅរបស់ខាងក្រៅលៀបយោកិត្តិយសក្តីស្រឡាញ់ការសរសើរការរាប់អានអីពីអ្នកដទៃអីអីយើងទៀមទាខ្លាំងអាហ្នឹងឯងរឿងឯងអាហ្នឹងទៅកើតទុកផ្ទះតែងតាមហ្នឹងអញ្ចឹងហើយតេតួងនឹងរឿងបច្ច័យអីអីហ្នឹងច្រើនណាអ្នកគ្រូចង់ស្ដាប់អីហ្នឹងរៀនខ្លួនឯងសភៅមិនចេះតែខ្វះទេហ្នឹងឯងហើយមិនយល់អីយើងសន្ទនាគ្នាចឹងទៅវិញទៅហ្នឹងដូចជាណាជាតិណារបស់បច្ច័យហ្នឹងវាមាន9ជាតិណាយើងឲ្យដឹងជាតិដូចជាហេតុបច្ចយោហ្នឹងវានៅក្នុងពួកសហជាតិដើម្បីឲ្យយើងដឹងពីបច្ច័យហ្នឹងហេតុបច្ចយោហ្នឹងវាជាបច្ច័យបែបម៉េចលោភៈទោសៈមោហៈអលោភៈអទោសៈអមោហៈចេតសិក6ហ្នឹងហើយណាវាជាហេតុហ្នឹងប៉ុន្តែវានៅក្នុងសហជាតិ ហ្នឹងឯងគឺវាជាបច្ច័យដល់សហជាតិធัวហ្នឹងឯងចិត្តចេតសិកដែលជាសម្បយុទ្ធហើយនឹងវាមានដេសន្ធិកម្មច្ចរូបហើយនឹងវាមានសហជាតិតចិត្តជារូបហ្នឹងអាហ្នឹងគឺវានៅក្នុងសហជាតិបច្ច័យចាវាមានច្រើនណាស់ពួកសហជាតិហ្នឹងច្រើនណាស់ហ្នឹងឯងដូចយើងសម្បយុទ្ធអីហ្នឹងវាសហជាតិហើយបច្ច័យដល់បច្ចុប្បន្នធัวហ្នឹងវាកើតគឺណាព្រមសហជាតិវាកើតព្រមហើយបើថាសហជាតិទៅវិញទៅមកអាហ្នឹងវាអញ្ញមញ្ញចិត្តចេតសិកក៏ដោយមហាភូតរូបក៏ដោយឬក៏វត្ថុរូបគណៈបដិសន្ធិហ្នឹងអាហ្នឹងវាមិនមែនបរិជាតិទេវាសហជាតិជាមួយនឹងវិបាកបដិសន្ធិហ្នឹងឯងវាទៅវិញទៅមកទៅវិញទៅមកវាអញ្ញមញ្ញហើយអញ្ញមញ្ញគឺសហជាតិប៉ុន្តែសហជាតិគឺថាទៅវិញទៅមកបច្ច័យនិងបច្ចុប្បន្នៈគឺត្រូវទៅជាសហជាតិបច្ច័យបានទៅវិញទៅមកបើអត់ទៅវិញទៅមកទេបានតែម្ខាងម្ខាងទេអានឹងបានត្រឹមតែសហជាតិចឹងទៅអត់មែនអញ្ញមញ្ញទេហើយអញ្ញមញ្ញវាមានទាំងរូបមានទាំងនាមដូចមហាភូតរូបអីចឹងទៅមហាពុទ្ធរូប3ជាបច្ច័យនៃមហាពុទ្ធរូប1មហាពុទ្ធរូប1ជាបច្ច័យដល់មហាពុទ្ធរូប3មហាពុទ្ធរូប2ជាបច្ច័យដល់មហាពុទ្ធរូប2វាទៅវិញទៅមកអញ្ញមញ្ញបើសម្បយុទ្ធអានឹងអត់ទេបានតែចិត្តចេតសិកទេទៅវិញទៅមកដែរប៉ុន្តែបានតែចិត្តចេតសិកទេហ្នឹងឯងអានឹងសម្បយុទ្ធហើយបើវិបយុទ្ធអានឹងគឺបច្ច័យនិងបច្ចុប្បន្នៈត្រូវតែផ្ទុយគ្នាហ្នឹងឯងបច្ច័យជានាមបច្ចុប្បន្នៈគឺរូបបច្ច័យគឺរូបបច្ចុប្បន្នៈគឺនាមអញ្ចឹងទៅហ្នឹងឯងអាហ្នឹងវិបយុទ្ធបច្ច័យមានយើងសិក្សាទៅយល់ពីជីវិតប្រកដីបើតាកតងនឹងពុទ្ធបរិស័ទអប់រំចម្រើនសតិប្បដ្ឋានកម្មដែលពីរោះណាដូចញ៉ាំណារតនាត្រង់ឲ្យព្រះអង្គសម្ដែងថាខណ្ឌ5ជាភារៈធ្ងន់សត្វលោកអ្នកនាំទៅនៅភារៈហ្នឹងបើយើងនៅក្នុងសេចក្តីប្រកាន់ថាយើងអ្នកនាំនៅភារៈធ្វើមិនពីរោះយើងក៏ទៅជាអ្នកទោសអត់ហើយប៉ុន្តែដល់ទៅព្រះអង្គសម្ដែងហ្នឹងបញ្ញត្តិទេតើហើយមិនមែនសុទ្ធតែទាំងអស់គ្នាអាចដោះស្រាយរួចបានទេបើនៅក្នុងប្រកាន់វានៅក្នុងភាពចង្អៀតចង្អល់តាមតឹងណាតែយើងបានដឹងចំពោះបច្ច័យនិងផលរបស់បច្ច័យទៅវាអត់មានអត្តាយើងទេអ្នកនាំទៅនៅភារៈហើយទៅមើលមើលទៀតពិសេសបណ្ណាកិច្ចការងារហ្នឹងដែលយើងវាមិនមែនអ្នករែកនៅភារៈវត្តសង្សារនេះវាអត់មានយើងអ្នកសាងអាកើតក៏មិនមែនយើងអ្នកសាងមានដាក់ទោសកំហុយលើយើងលោកភៈទោសៈមោហៈអីក៏មិនមែនយើងអ្នកធ្វើអាសេចក្តីស្លាប់នេះស្លាប់អង្កាលយើងតែងតែភ័យប៉ុន្តែបើវាមិនមែនយើងអ្នកធ្វើផងហ្នឹងវាអត់មានយើងអ្នកទោសវាមិនមែនយើងអ្នកធ្វើអញ្ចឹងវាអត់មានត្រូវមកទទួលអីក្នុងរឿងភ័យខ្លាចស្លាប់អីហ្នឹងឯណាអ្វីដែលមិនមែនយើងអ្នកធ្វើយើងត្រូវតែរួចខ្លួនអាត្រង់ដែលមិនមែនយើងអ្នកធ្វើហ្នឹងព្រោះរឿងដែលធ្ងន់ណារឿងដែលវាសោកសង្រេងក្រៃលែងហ្នឹងវាត្រង់ដែលថាលោភៈទោសៈមោហៈរបស់យើងយើងអ្នកធ្វើវត្តសង្សារហ្នឹងអវិជ្ជាតណ្ហារបស់យើងហ្នឹងម្ល៉េះហើយយើងវាត្រូវទទួលទុកទោសទរណកម្មហ្នឹងប៉ុន្តែដល់ទៅទីបំផុតរឿងដ៏ធ្ងន់ហ្នឹងណាវាមិនមែនរឿងយើងអ្នកធ្វើហើយយើងត្រូវរួចខ្លួនណាតើអស់ចាបណ្ណាទៅគុណចាស់មើលមើលចឹងហ្នឹងឯងមកវត្តសង្សារយើងអត់អាចដែលធ្លាប់បានទទួលនៅរង្វាន់បែបហ្នឹងទេរង្វាន់ដែលយើងត្រូវរួចអំពីអ្នកទោសហ្នឹងហើយយើងត្រូវបានទទួលវិវត្តដាក់ណាគឺការដាក់ចុះនៅភារៈហ្នឹងវិវត្តដាក់និរោធសច្ចព្រះនិព្វានហ្នឹងជារង្វាន់យើងមានដែរធ្លាប់ពីណាអត់ទេហ្នឹងឯង